្រាប់មើលអ្នកខ្លាអាហើយបានទៅពុតខ្ញុំមិនបាច់បងហើយស្ថានភាពនេះចុះថាថាថាអពុរបានគាត់ដាក់ទៅបាក់ទៅបាក់ទៅបាក់ទៅមិនណាយើងចាំបានចាំបានThank you.